ចង់ហូបសម្លជូរជូរហើយជាពិសេសហឹរចាអញ្ចឹងក៏នឹកឃើញស្ងោរជ្រក់សាច់គោតែម្ដងទៅទិញសាច់គោមកបងប្អូនចំនួន2ខាំចានិយាយថាសម្រាប់ស្ងោរជ្រក់សាច់គោនេះមិនធម្មតាទេបងប្អូនចាដាក់ចូលមាត់ទៅមិនដឹងថារសជាតិអូឆ្ងាញ់10លើ10តែម្ដងចាហើយនេះសាច់គោរបស់ខ្ញុំទិញចំនួន2ខាំបងប្អូនបានប៉ុណ្ណឹងចាបន្ទាប់មកបន្លែរបស់យើងមានដូចជាសាច់ច្បើងជាមួយនឹងប៉េងប៉ោះជាមួយនឹងខ្ទឹមបារាំងចាឥឡូវយើងដាំទឹកពោះហើយយើងចាប់ផ្ដើមដាក់ជាមួយនឹងគល់ក្រីម្ដេចទឹកក្រូចសើចយើងចូលទៅហើយជាមួយម្ទេសមួយផ្លែពីរផ្លែទៅបងប្អូនដើម្បីយកពណ៌ផងយកក្លិនផងចាឥឡូវយើងដាក់ចូលរួចរាល់ខ្ទឹមក្រហមក៏ដាក់ដែរចាបន្ទាប់មកយើងចាប់ផ្ដើមផ្សំគ្រឿងវិញម្ដងបងប្អូនចាសម្រាប់ខ្ញុំដាក់រ៉ូឌីមកប៉ុណ្ណេះបងប្អូនទាំងអស់គ្នាចាហើយខ្ញុំដាក់អំបិលបន្តិចដែរបងប្អូនចាអំបិលគ្រុនតិចទៅចាបន្ទាប់មកទឹកត្រីរបស់យើងមួយស្លាបព្រាចាបន្ទាប់មកទៀតប៊ីចេងរបស់យើងក៏មួយចុងស្លាបព្រាទៅចាដាក់ចូលរួចរាល់ហើយយើងចាឲ្យវាពុះទឹកនឹងឲ្យចេញក្លិនសិនបងប្អូនចាបន្ទាប់មកចាំយើងដាក់បន្លែរបស់យើងចូលចាបន្លែរបស់យើងដាក់ឲ្យឆ្អិនបន្លែសិនចាំយើងដាក់សាច់តាមក្រោយបងប្អូនសាច់គោរបស់យើងអត់ត្រូវការងាស់ទេដាក់តាមមួយអំពុះគឺរួចរាល់តែម្ដងចាឥឡូវខ្ញុំដាក់ជាមួយស្ករសចិត្តមួយស្លាបព្រាដែរចាអញ្ចឹងទុកមកឡើងស្ទុះធំដើម្បីឲ្យឆ្អិនបន្លែសិនបងប្អូនចាមើលតែឆ្អិនបន្លែរួចរាល់ហើយយើងចាប់ផ្ដើមយកសាច់គោរបស់យើងយកមកចាក់ចូលតែម្ដងចាចឹងសាច់គោរបស់យើងកុំទុកយូរពេកបងប្អូនទុកមិនទោះបានហើយចានិយាយទៅគោវាឲ្យលិចទឹកទៅបងប្អូនចាបន្ទាប់មកយើងមើលទៅចាំមកល្មមហើយយើងបិទហ្គាសរួចរាល់ជាការស្រេចចាដួសដាក់ចានចាដាក់ជីចូលទៅច្បែកក្រូចឆ្មាដាក់ម្ទេសទៀតកាន់តែអែមតែម្ដងក្រូចឆ្មាច្បែកមកល្មមដែរចាបើអាចបងប្អូនហាន់ទឹកត្រីម្ទេសមួយចានទៀតទៅដើម្បីផ្ទាប់បងប្អូនដោយសារស្លយើងកុំធ្វើឲ្យលើសគ្រឿងសុកចិត្តឲ្យដាក់ខ្វះវិញស្រួលយើងថែមថយតាមក្រោយអញ្ចឹងណាឥឡូវច្បែកក្រូចឆ្មារួចរាល់និយាយពីថាអូយឆ្ងាញ់ណាស់បងប្អូនអើយចាដាក់ចូលមកទៅអូឆ្ងាញ់មែនតើចា promotion ពិសេសសម្រាប់បងប្អូនដែលគាត់ចង់បានតម្លៃធូរថ្លៃកាហ្វេរបស់យើងចាមានចំនួន45កញ្ចប់លក់ជូនបងប្អូនត្រឹមតែ35ដុល្លារទេបងប្អូនទាំងអស់គ្នាចាចាយទៅតាមមួយកញ្ចប់3000ឯបងប្អូនចាចឹងបងប្អូនដែលគាត់ចង់បានរាងស្អាតរាង slim ចាជាពិសេសគីឡូធ្ងន់ធ្ងន់ដៃជើងធំធំដូចខ្ញុំចេះហើមស្ទល់ទេបងប្អូនទាំងអស់គ្នាកុំភ្លេចញ៉ាំជាមួយ Diamond Cafe បងប្អូនមួយឈុតនេះបងប្អូនបាយយ៉ាងតិចបំផុតក៏ត្រឹម5គីឡូដែរបងប្អូនបើសិនជាអ្នកដែលគាត់ស្រកស្រួលទៀតគាត់ធ្វើលំហាត់ប្រាណខ្លះខ្លះទៀតនិយាយថា10គីឡូស៊ីផុយហ្មងជាមួយឈុតអា35មិញបងប្អូនអ្នកគ្នាចឹងសម្រាប់អ្នកដែលគាត់ចង់បាន promotion អាធំក៏បាន promotion ទូចក៏បានដែរសម្រាប់បងប្អូនដែលគាត់ចង់បាន promotion ទូចទី1ថែម1 15ដុល្លារក៏មានដែរចាចឹង Diamond Cafe របស់យើងគឺថាអត់មានជាតិស្ករទេបងប្អូនអ្នកគ្នាញ៉ាំឲ្យស្រួលខ្លួនសុខភាពចាល្អបរិបូរចានិយាយពីថាខ្ញុំចូលចិត្តខ្លាំងខ្លាំងបងប្អូនអញ្ចឹងសម្រាប់ឈុតរបស់យើងនេះទិញមួយថែមមួយ15ដុល្លារបងប្អូនសាកឈុតនេះក៏បានដែរចាមាន promotion ពិសេសចឹងសម្រាប់អ្នកចង់បានកុំភ្លេច chat ចូល។